សមិទ្ធផលថ្មីថ្មីនៅក្នុងរាជធានីភ្នំពេញជាពិសេសគឺតាក់ទិនទៅនឹងការកសាងនៅហេដ្ឋារចនាសម្ព័ន្ធស្ពានអាកាសខ្វាត់ខ្វែងជាបន្តបន្ទាប់មានទាំងស្ពានអាកាសដែលកំពុងតែស្ថិតនៅក្នុងដំណើរការសាងសង់គម្រោងថ្មីបន្ថែមរួមនឹងស្ពានអាកាសដែលបានដាក់ឲ្យប្រើប្រាស់រួចរាល់ហើយនោះក្រុមនោះគឺបងប្អូនវិជាបរដ្ឋបានលើកឡើងថាសម្រាប់ស្ពានអាកាសនៅរាជធានីភ្នំពេញបានជួយរំដោះនៃការកកស្ទះចរាចរណ៍បានច្រើនជារៀងរាល់ថ្ងៃដែលកាលពីមុនគឺនៅពេលមិនទាន់មានស្ពានអាកាសក្នុងរាជធានីភ្នំពេញពិតណាស់រាល់ថ្ងៃគឺមានការកកស្ទះឥឡូវនេះគឺមានការកែសម្រួលពីមួយថ្ងៃទៅមួយថ្ងៃបើទោះបីជាកំណានយានយន្តរបស់បងប្អូនប្រជាពលរដ្ឋមធ្យោបាយធ្វើដំណើរកាន់តែកើនឡើងពីព្រោះតែកត្តាជីវភាពរបស់ប្រជាជនពិសេសគឺដោយសារតែប្រទេសមានសុខសន្តិភាពស្ថិរភាពនយោបាយថ្នាក់ដឹកនាំយកចិត្តទុកដាក់អំពីជីវភាពរស់នៅរបស់ពលរដ្ឋប៉ុន្តែជាមួយនឹងសមិទ្ធផលស្ពានអាកាសទាំងអស់នេះប្រជាប្រដៅថាអត់ទាន់គ្រប់ទៅឡើយទៀតចាគាត់ចង់ឃើញមានសមិទ្ធផលថ្មីថ្មីជាហោហែដើម្បីចាដោះស្រាយនៅបញ្ហាប្រឈមជាប្រចាំនៅក្នុងរាជធានីភ្នំពេញដែលជាមជ្ឈមណ្ឌលនិងបេះដូងរបស់កម្ពុជានោះរួលសារាចរបានច្រើនជាងមុនជាក់ស្ដែងដូចស្ទះអាកាស7មករាអញ្ចឹងទីមុនស្ទះហ่ะឥឡូវអត់សូវស្ទះការធ្វើដំណើរស្រួលអត់ស្ទះផ្លូវចាប់ដល់គោលដៅបាទពីមុនឃើញថប់តឹងទ្រូងហ្មងឥឡូវស្រួលវេវដល់វេវដល់ចង់ឲ្យមានការអភិវឌ្ឍគ្រប់កន្លែងដើម្បីសម្រួលចរាចរណ៍កុំឲ្យស្ទះផ្លូវស្ទះស្ទះឡានចុងក្រោយខ្ញុំអរគុណរដ្ឋថាវិបាលដែលបានអភិវឌ្ឍទីអាកាសគ្រប់កន្លែងហើយនឹងផ្លូវសូមថ្លែងអរគុណដល់រដ្ឋថាវិបាលក្នុងនាមជាពលរដ្ឋខ្ញុំត្រេកអរណាស់ដែលបានស្ពានអាកាសដែលច្រើនអញ្ចឹងកាត់បន្ថយក្នុងការធ្វើដំណើរបានយ៉ាងស្រួលទាំងទៅទាំងមកកាលពីមុនតាមការជាក់ស្ដែងពីមុនហ្នឹងវាដូចតាំងស្រាប់ហើយវាស្ទះផ្លូវតាំងពីទៅតាំងពីមករហូតតាំងពីមុនតមានស្ពានអាកាសដល់មានស្ពានអាកាសទៅយើងវាធូរដែរក្នុងការឆ្លងទៅមកទៅមកម្យ៉ាងទៅត្រង់ម្យ៉ាងក្រោមស្ពានក៏មានតាមខ្ញុំដឹងមកតាំងពីស្ពានអាកាសដីហុយមករហូតដល់ស្ពានអាកាស7មករាយើងនឹងរហូតដល់ស្ពាន5មករាវាលែងសូវស្ទះហើយប៉ុន្តែស្ទះមួយចំនួនដោយសារយើងពេលឆ្លងវាដេញឆ្លងខ្នល់ឆ្លងខ្នល់ឧទាហរណ៍ថាមានសាលាអញ្ចឹងកាលណាមានសាលាអញ្ចឹងយើងឆ្លងចេញទៅឆ្លងចូលមកវាស្ទះក៏តែប៉ុណ្្នឹងទេស្ពានអាកាសរាជធានីភ្នំពេញយើងវាមានតាំងពីស្ពានអាកាសថ្មមានតាំងស្ពានអាកាសដែកច្រើនមែនតើហ្មងតាមខ្ញុំស្គាល់ហ្នឹងខ្ញុំស្គាល់ស្ពានអាកាសទី1ស្ពានអាកាសដីហុយទី2ស្ពានអាកាស7មករាពេលលោកសង្ឃយើងទី3ស្ពានអាកាស7មករា5មករាបាទហើយទី4ស្ពានអាកាសតឹងមានជ័យបាទចោមចៅបាទស្អីកែវអីច្រើនណាស់បាទអាហ្នឹងអាថ្មទេណានៅអាដែកក៏កាន់តែច្រើនទៅទៀតអាដែកគេធ្វើឆ្លងផ្លូវពីសាលាឧទាហរណ៍នៅសធំមុខយើងឆ្លងកាត់តឹងបាទមកជើងហ្នឹងបាទច្រើនណាស់គ្រប់អស់ទេអូយសុបាយណាស់សុបាយនឹងស្ពានអាកាសហ្នឹងអរគុណហើយអរគុណដល់រាជរដ្ឋាភិបាលដែលបានកសាងស្ពានអាកាសឡើងច្រើនឧបមាហ្នឹងហើយខ្ញុំក៏រីករាយនឹងដែលមានស្ពានអាកាសច្រើនហ្នឹងដែរសង្ឃឹមថាថ្ងៃមុខទៅនឹងមានច្រើនជាងនឹងទៅទៀតស្ពានអាកាសកាន់តែច្រើនកាន់ល្អហើយបានមិនស្ទះចរាចរណ៍ហើយក៏បានសុខភាពអ្នកធ្វើដំណើរនឹងអត់សូវមានការស្ទះអត់សូវមានគ្រោះថ្នាក់ចរាចរណ៍អីប្រហែលនេះហើយបានស្រស់ស្រួលល្អបានពីអាកាសច្រើនអញ្ចឹងហ្នឹងពីយើងមិនទាន់មានវាបានណាស្ទះចរាចរណ៍ផងណាគ្រោះថ្នាក់ក៏ច្រើនតាក់ដៃម៉ូតូតាក់ចង្កូតម៉ូតូអីអញ្ចឹងមានគ្រោះថ្នាក់ច្រើនអញ្ចឹងណាដល់ឥឡូវបានសមត្ថភាពល្អស្រួលធ្វើដំណើរទៀតតូនណាមកដល់ស្រួលជាជនយើងក៏បានស្រួល
ធ្វើដំណើរក៏បានស្រួលដឹកទំនិញចេញចូលអីបានស្រួលទាំងអស់អត់មានកកស្ទះដូចពីមុនទេផ្ទះដែរប៉ុន្តែតិចតួចមានការធ្វើដំណើរធ្វើអីល្អដែលសាររដ្ឋាភិបាលយើងមានសុខសន្តិភាពល្អយើងអរគុណរដ្ឋាភិបាលដែលបានសម្រួលប្រជាជនបានសុខភាពល្អបានធ្វើដំណើរល្អហើយក៏អភិវឌ្ឍបានអំរងរើនបន្តទៅថ្ងៃមុខទៅឲ្យបានល្អអញ្ចឹងរហូតនៅភ្នំពេញយើងមានស្ពានអាកាសអញ្ចឹងជួយកាត់បន្ថយស្ទះចរាចរណ៍បានខ្លះខ្លះដែរតែបើយើងបានបន្ថែមឡើងស្ទះច្រើនក៏ល្អដែរពីមុនមិនទាន់មានស្ទះខ្លាំងតែដល់ពេលមានទៅយើងកាត់បន្ថយការស្ទះច្រើនណាយើងនៅតែបន្តចង់ឲ្យមានឡើងស្ទះនៅមានឡើងនៅតាមតំបន់ផ្សេងផ្សេងដែរមានការតែច្រើនទៅយើងការចរាចរណ៍អត់ស្ទះអញ្ចឹងណាឡើងតែមានយើងជួយកាត់បន្ថយស្ទះចរាចរណ៍ស្ពានអាកាសដូចជាពេតលោកសង់យើងហ្នឹងហើយនៅស្ពានតិចណូហ្នឹងវាបានជួយកាត់បន្ថយស្ទះច្រើនចង់អរគុណរាជរដ្ឋាភិបាលដែលបានអភិវឌ្ឍខំធ្វើស្ពានអាកាសហ្នឹងតែចង់ឲ្យបន្តធ្វើឲ្យបានច្រើនឡើងស្ទះឲ្យបានច្រើនហើយវែងអញ្ចឹងទៅយើងបានកាត់បន្ថយស្ទះច្រើនចា៎ហ្នឹងហើយមករយៈចុងក្រោយនេះយើងឃើញថារដ្ឋាភិបាលជាពិសេសសាលាបាទសាលារាជធានីភ្នំពេញហ្នឹងបានសាងសង់ស្ពានអាកាសនៅតាមចំណុចដែលកកស្ទះជាច្រើនហើយខ្ញុំសង្កេតឃើញថាវាបានជួយការកកស្ទះហ្នឹងបានមួយចំនួនធំដែរបាទអានេះគឺបានគេថាប្រជាជនយើងហ្នឹងក៏គាត់អាចមានផ្លូវមានជម្រើសច្រើនបាទមានផ្លូវច្រើនដើម្បីអាចធ្វើដំណើរបានអញ្ចឹងណាបងបាទហើយបន្តមកទៀតទៅយកវាក៏មករយៈចុងក្រោយនេះក៏យើងឃើញថាវានៅកន្លែងដែលវាកកកុញហ្នឹងក៏វាមាននៅមានការកកកុញដែរប៉ុន្តែក៏ពេលដែលមានវត្តមានស្ពានអាកាសហ្នឹងវាអាចជំនួយជួយបានច្រើនដែរបាទប្រសិនបើអត់មានស្ពានអាកាសយើងគិតថាប្រហែលជាអាចកកច្រើនជាងនេះពិសេសនៅតាមបណ្ដោយផ្លូវសាបអនរុស៊ីយើងនេះពិសេសនៅកន្លែងស្តុបពេលលោកសង់យើងកំពុងហ្នឹងបងហើយតែពេលម៉ោងពេលដែលយើងគេហៅថាគេហៅដែលកកកុញជាពិសេសម៉ោង7ព្រឹកឬក៏ម៉ោង4ឬ5ល្ងាចហ្នឹងគឺយើងមិនអាចកៅអីថាកម្រើកបានតែម្ដងបាទឥឡូវនេះគឺយើងបានវាមានស្ទះដែរតែមានស្តុបមានអីមានស្ពានអាកាសទៅគឺវាមានអាចឲ្យអ្នកធ្វើដំណើរនឹងមានជម្រើសអាចធ្វើការផ្លាស់ទីបានអញ្ចឹងបងដោយសារកំណើនសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាយើងមានការកើនឡើងជាប្រចាំទៅឆ្នាំប្រជាជនក៏គាត់មានលទ្ធភាពក្នុងការជាវនៅមជ្ឈបាយធ្វើដំណើរខ្លះផ្ទះខ្លះក៏អាចមានម៉ូតូ2 3គ្រឿងអញ្ចឹងដែរអញ្ចឹងទៅអញ្ចឹងថាឲ្យគ្រប់នៅមិនទាន់គ្រប់ទេបាទអញ្ចឹងគឺស្នើសុំទៅរដ្ឋាភិបាលយើងឬពិសេសសាលារាជធានីឬអីហ្នឹងបន្តការសិក្សានៅលើចំណុចដែលស្ទះស្ទះពិសេសនៅតំបន់តាមផ្លូវសហព័ន្ធរុស្ស៊ីយើងហ្នឹងឃើញថាពេលព្រឹកឡើងហ្នឹងគឺទិសដៅដែលចូលរាជធានីហ្នឹងគឺកកមែនទែនហើយនៅពេលល្ងាចឡើងទិសដៅដែលចេញរាជធានីហ្នឹងក៏កកវិញអញ្ចឹងណាបាទដោយប្រជាជនយើងគាត់ការផ្លាស់ទីលំនៅរបស់គាត់ទៅតាមជ័យក្រុងរសាមានបរិយឲ្យច្រើនអញ្ចឹងទៅហើយដូចខ្ញុំបានជម្រាបមិញហ្នឹងគឺដោយសារគាត់មានតាជីវភាពគាត់រីចម្រើនអញ្ចឹងគាត់អាចមានលទ្ធភាពទិញនៅមជ្ឈបាយធំដំណើរហ្នឹងឲ្យទៅសមាជិកគ្រួសាររបស់គាត់ហ្នឹងបានចារជាងមុននៅតាមខ្ញុំចាំបានស្ពានអាកាសក្បាលថ្នល់ហ្នឹងគឺជាស្ពានអាកាសទី1បន្ទាប់មកស្ពានអាកាសស្ទឹងមានជ័យទី2ដោយបន្ទាប់មកទី3គឺប្រហែលជាពេលលូសង់ទី4ប្រហែលជាសាលាតិចណូតាមខ្ញុំចាំបងប្រហែលបាទផែនលំដាប់លំដោយប្រហែលជាមិនខុសបាទហើយបន្តមកទៀតមានចោមចៅអីចឹងទៅបងបាទអញ្ចឹងក៏ឃើញស្ពានអាកាសរបស់យើងក៏មានច្រើនដែរហើយរដ្ឋាភិបាលក៏បានដាក់ទិសដៅក្នុងការសាងសង់ស្ពានអាកាសទៅលើចំណុចដែលកកស្ទះទីចុងក្រោយក៏អរគុណទៅដល់រដ្ឋាភិបាលដែលបានស្វែងរកមធ្យោបាយដើម្បី
ធ្វើយ៉ាងម៉េចកុំឲ្យគេហៅថាមានការកកស្ទះអញ្ចឹងការកកស្ទះនេះក៏ជាកត្តាមួយដែលគេហៅថាស្ទះកុំឲ្យមានការអភិវឌ្ឍដែរបើថានៅពេលដែលយើងស្ទះយើងដឹងថាយើងចំណាយច្រើនទាំងពេលវេលាទាំងថវិកាទៅលើគេហៅថាប្រេងឥន្ធនៈអីចឹងណាបាទអញ្ចឹងគឺអាហ្នឹងគឺយើងអរគុណទៅដល់រដ្ឋាភិបាលជាពិសេសសាលារាជជំនុំពេញដែលបានយកចិត្តទុកដាក់ក្នុងការសម្រួលទៅដល់គេហៅថាជីវភាពរបស់ប្រជាជនក្នុងការធ្វើដំណើរដើម្បីទៅប្រកបការរត់ទទួលទៀតបាទសព្វញ្ញត្តិធម្មតាបច្ចុប្បន្នរាជធានីភ្នំពេញពិតជាមានស្ពានអាកាសច្រើនបាទសរុបទៅគឺចំនួន8ក្នុងនោះរួមមានស្ពានអាកាសបាទថ្នល់ស្ទឹងមានជ័យចំចៅ7មករាឬក៏8លោកសង្ឃស្ពានអាកាស5មករាឬក៏ហៅថាស្ពានអាកាសតិចណូស្ពានអាកាសផ្សារដីហុយស្ពានអាកាសរិស័យកៅស្ពានអាកាសមរតកដីជោដែលបានកសាងរួចរាល់នៅក្នុងដំណាក់កាលទី1និងកំពុងដាក់ឲ្យដំណើរការនិងសាងសង់នៅក្នុងដំណាក់កាលទី2នៅពេលបច្ចុប្បន្ននេះ